មនាលឧបល័យតើកំពីព្រះវិន័យបៃដកប្រពុតជាម្ចាស់ប្រកាសសម្ដែងមកតើមានប៉ុន្មានកំពីមានឈ្មោះអ្វីខ្លះហើយបើគិតជាប្រធមខណ្ឌមានប៉ុន្មានប្រធមខណ្ឌហើយបើគិតជាចំនួនក្បាលកំពីបត្រៃបៃដកយើងនេះមានប៉ុន្មានភាគសូមវិសច្ជនី នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរិយកាសពដោយសេចក្តីគោរពសក្ការៈសូមនមស្ការចំពោះព្រះអង្គគ្រូជាម្ចាស់ដែលមានព្រះវត្តមានក្នុងទីនេះដោយសេចក្តីគោរពសក្ការៈនិងសូមចម្រើនពរចំពោះញោមញាតិពុទ្ធបរិស័ទគ្រប់រូបដែលបានអញ្ជើញមកនៅក្នុងទីនេះដោយសេចក្តីរាប់អានក្នុងញាតិព្រះធម៌ហន្តេកសបៈបបិទ្ធព្រះអរិយកាសពដោយចម្រើនគម្ពីរព្រះវិន័យមាន5ព្រះគម្ពីរបើរាប់ទៅតាមអតិសង្កេតមានអាបាមជបៈអានឹងអាទិកម្មបានឹងបាចិត្តយៈមៈនឹងមហាវៈជោនឹងចលវៈបៈនឹងបរវារៈនឹងមាន5ព្រះគម្ពីរបើគិតទៅជាព្រះធម្មខណ្ឌមាន21000ព្រះធម្មខណ្ឌបើគិតជាភាគមាន13ភាគរាប់ចាប់ពីភាគ1ភាគ2ភាគ3ដល់ភាគ13នេះឈ្មោះថាជាគម្ពីរព្រះវិន័យសូមព្រះអរិយកាសពនិមន្តជ្រាប សាធុប្រពៃណាស់លោកដ៏មានអាយុចុះវិន័យវិន័យនេះតើមានន័យដូចម្ដេចដែរហើយបើរៀបរាប់តាកតងនឹងអត្ថរបស់វិន័យនោះវិញតើមានប៉ុន្មានដែរសូមឧបល័យវិសច្ជនី ហន្តេកសបៈបបិទ្ធព្រះអរិយកាសពដោយចម្រើនតើព្រះវិន័យនេះមានសេចក្តីយ៉ាងណាហើយចុះបពលទៅដោយអត្ថវិញមានប្រមាណព្រះវិន័យនេះលោកប្រៀបដូចជាច្បាប់ដូចជាបន្ទាត់ឬក៏ជាច្បាប់សម្រាប់អប់រំនៅកាយនៅវិចារឲ្យមានរបៀបរៀបរយស្អាតស្អំល្អហៅថាវិន័យវិន័យនេះទៀតសោតបពលទៅដោយអត្ថមានប្រមាណណាញោមញោមចេកចៅបងមានប្រមាណអត្ថនោះមាន3ឬក៏មាន4មិនដឹងថា4ច្បាស់ត្មងមាន3ទី1អត្ថទី1ហៅថានាំទៅដោយផ្សេងផ្សេងវិវិធនយតាដោយអត្ថានាំដោយសេចក្តីផ្សេងផ្សេងគឺផ្សេងយ៉ាងម៉េចវិន័យហ្នឹងញាតិញោមគឺវិន័យនេះផ្សេងទៅដោយមានសេចក្តីថាវិន័យចែកទៅដោយភិក្ខុផ្សេងទៅវិន័យចែកចំពោះសាមណេរផ្សេងទៅវិន័យចែកចំពោះញាតិញោមផ្សេងទៅដោយតួយ៉ាងនៃភិក្ខុសង្ឃទាំងឡាយដែលមានព្រះវិន័យក៏ដូចជាសិក្ខាបទមាន227សិក្ខាបទជាដើមដែលជាវិន័យរបស់ភិក្ខុសង្ឃមានបរាជិក4សង្ឃាទសេស13អនិយត2និសកិយៈបច្ចរិយៈ30សុត្តកបច្ចរិយៈ92បរិទេសនិយៈ4សក្ខយវត្ត75អធិករណសមត្ថៈ7រួមផងត្រូវជា227ជាវិន័យរបស់ភិក្ខុសង្ឃហើយសាមណេរក៏ចែកផ្សេងទៀតទៅញាតិញោមគឺមានសិក្ខាបទ10 តនកម្ម10អ្នកសនង្គៈ10មួយលើមានរហូតដល់សក្ខីវត្ត75លោកវច្ចៈ49អីជាដើមទៀតគឺចែកដោយនេះផ្សេងផ្សេងចឹងទៅហើយពុទ្ធបរិស័ទក៏មានវិន័យរបស់គាត់ផ្សេងទៅទៅនឹងហៅថាវិន័យពោលទៅដោយអត្តផ្សេងផ្សេងគ្នាទី2វិសេសនយត្តាដោយអដ្ឋៈនាំដោយវិសេសញាតិញោមតើព្រះវិន័យនឹងវិសេសយ៉ាងម៉េចញាតិញោមញាតិញោមដឹងទេថាព្រះវិន័យនឹងវិសេសណាវិសេសយ៉ាងណាគឺវិសេសយ៉ាងដូចនេះវិន័យនេះបុគ្គលឯណាដែលជាអ្នកបានអប់រំបានទូមានល្អហើយពីពុទ្ធជនឲ្យទៅជាកល្យាណពុទ្ធជនឲ្យពីកល្យាណពុទ្ធជនឲ្យទៅជាអរិយជនអញ្ចឹងគឺបានដល់ធ្វើឲ្យបុគ្គលនោះរួចចាកអំពីសេចក្តីទុក្ខទាំងឡាយមានទុគតិជាដើមរមែងទៅកាន់សុគតិអញ្ចឹងសេចក្តីវិសេសនៃព្រះវិន័យនេះគឺយ៉ាងដូចនេះញាតិញោមបាទទី3ទី3លោកពោលថាកាយវាចានំវិនយតោដោយអត្ថាអប់រំកាយវាចាឲ្យមានរបៀបរៀបរយស្អាតស្អំល្អកាយវាចានំវតមេតិតមេតិតិវិនយោធម្មោសភាវៈឯណាដែលអប់រំនៅកាយវាចាឲ្យមានរបៀបរៀបរយស្អាតស្អំល្អសភាវៈនោះលោកហៅថាជាព្រះវិន័យអញ្ចឹងវិន័យនេះបើពោលទៅដោយអត្តមាន3សេចក្តីខ្លីប៉ុណ្ណេះប្រកេនព្រះអរិយកាសពខ្វះខាតជួយបំពេញសូមនិមន្តជ្រាប សាធុប្របីហើយស្ដាប់បានហើយញាតិញោមណានឹងពាក្យថាវិន័យបើពោលទៅតាមអត្តមាន3ផ្សេងផ្សេងពាក្យថាវិន័យអត់ដូចគ្នាទេណាវិន័យផ្សេងផ្សេងគ្នាអូលោកខុសវិន័យឲ្យចាប់សឹកអត់មានទេញាតិញោមមានកម្រិតសឹកមានកម្រិតមិនសឹកអូដល់កម្រិតដែលសឹកហ្នឹងមានតែ4ទេខុស4ហ្នឹងបានសឹកតែបើខុសពី4ហ្នឹងអាចកែកុំជួសជុលបានអញ្ចឹងញាតិញោមណាកែកុំជួសជុលបានប្រើប្រាស់ទៅទៀតឲ្យតែខុសក្នុងវិន័យញាតិញោមគឺដឹងតែប្រតិកម្មហើយចាប់សឹកចាប់សឹកឲ្យទៅលោកខុសចាប់សឹកសាលោកផឹកស្រាមកចាប់សឹកញាតិញោមណាហើយបើគិតជាអាបត្តិមិនធំទេស្មើនឹងឆាន់បាយល្ងាចដែរហ្នឹងក៏ប៉ុន្តែហាក់បីដូចជាធំណាស់ហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទហ្នឹងវិន័យផ្សេងផ្សេងមានទៅតាមឈ្មោះវិន័យហើយឬក៏យើងពោលទៅដោយអាបត្តិមានទៅតាមប្រភេទនៃអាបត្តិផ្សេងផ្សេងគ្នាអូវិសេសវិន័យនាំទៅដល់វិសេសវិសេសយ៉ាងម៉េចញាតិញោមអ្នកដែលអត់មានវិន័យជាប់ហើយញាតិញោមអ្នកដែលអត់មានវិន័យគឺជាប់បដ ாய் ញាតិញោមយើងមើលគ្រប់អង្គនេះកាលមិនទាន់មានវិន័យអ្នកណាគោរពអ្នកណាថ្វាយគុំហើយដល់តែមានវិន័យមកញាតិញោមនឹងសិតតែមានវិន័យទេណាបានញាតិញោមគោរពញាតិញោមថ្វាយអង្គមមិនចឹងហ៎បើអ្នកណាមានវិន័យអ្នកនោះវិសេសនាំឲ្យអ្នកបដិបត្តិវិន័យនឹងវិសេសខ្លាយខ្លួនទៅជាបុគ្គលដ៏ឧត្តមឧត្តមថ្លៃថ្លាកាលពីដើមធ្លាប់ទៅជាកូនអ្នកស្រុកដើរតាមស្រុកតាមភូមិស្រួលបាញ់មន់អ្នកស្រុកងាប់អស់ហើយស្រាប់តែមិនទាន់បានប្រមាណផងឃើញទៅពាក់ស្បង់ពាក់ជាពួរញាតិញោមឈប់រស់រឿងបែរជាទៅថ្វាយអង្គមហ្នឹងណាមូលហេតុមកអំពីអីថាមកអំពីមានវិន័យពីដើមដើរកាត់មុខផ្ទះអ្នកណាមិនស្រួលអស់ទំនប់ជើងឥឡូវហ្នឹងឯងហើយស្រាប់ដល់ពេលមានវិន័យចូលមកផ្លឹបភ្លាមបែរទៅជាបុគ្គលដែលគេគួរគោរពគេគួរបូជាទៅវិញហ្នឹងវិន័យសម្រាប់បព្វជិតតែញាតិញោមក៏ដូចគ្នាអញ្ចឹងដែរ អត់មានវិន័យនៅក្នុងខ្លួននោះញាតិញោមឃើញហើយតប៉ែលួតមិនដឹងថាស្អីទៅស្អីទេរញ៉េរញ៉ៃហើយស្រាប់តែមានវិន័យក្នុងខ្លួនភ្លឹបភ្លាមមើលទៅសមរម្យល្អអ្នកមានវិន័យអញ្ចឹងណាអបានទេតើបានអត់នឹងវិន័យនាំឲ្យពិសេសអញ្ចឹងណាហ្នឹងហើយហ្នឹងហើយវិន័យជាគ្រឿងទូនមាននៅកាយនិងវាចាអូកាលមិនទាន់មានវិន័យញាតិញោមមិនទាន់មានសិល5សិល8ហ្នឹងឲ្យបោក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 អឺមិនអញ្ចឹងហ៎ចាំស្រួលដើមគេពីចុងភូមិដល់ដើមភូមិដល់ចុងភូមិចុងភូមិដល់ដើមភូមិឲ្យរហូរដូចទឹកដល់ពេលមានវិន័យមកអត់មានពោលពាក្យអញ្ចឹងទេអើដល់កាយពីដើមអត់មានវិន័យមិនបានទេបាបណាបាបនៃពៀសវាលពៀសកាលត្រូវសម្លាប់សម្លាប់ត្រូវលួចលួចត្រូវឆក់ឆក់ហើយដល់តែមានវិន័យភ្លឹបភ្លាមធ្វើឲ្យបុគ្គលនោះឯងល្អអាហ្នឹងជាគ្រឿងទូនមាននៅកាយនិងវាចាឲ្យមានរបៀបរៀបរយល្អមនុស្សណាមានវិន័យមនុស្សនោះមានរបៀបរៀបរយល្អមនុស្សដែលអត់មានវិន័យគ្មានរបៀបរៀបរយល្អត្រឹមត្រូវទេណាថ្ងៃអញ្ចឹងបើអ្នកណាអនុវត្តវិន័យល្អឆ្ងល់តទៅទៀតឧបល័យវិន័យទាំងអស់ពលមិញ21000ប្រធមខណ្ឌ21000ប្រធមខណ្ឌហ្នឹងបើបំព្រួញឲ្យខ្លីវិន័យមានប៉ុន្មានយ៉ាងអាអ្នកសូពិសច្ចនី ហន្តេកសបៈបពិតព្រះអរិយកាសពដ៏ចម្រើនញាតិញោមពុទ្ធបរិស័ទទាំងឡាយមានសំណួរបន្តទៅទៀតថាព្រះវិន័យមានប៉ុន្មានបើធម្មខណ្ឌ21000បឋមខណ្ឌចុះបើគិតជាព្រះវិន័យទៅមានប្រមាណមានច្រើនប៉ុន្តែបើបង្រួមឲ្យខ្លីមកមាន2ព្រះមហាអរិយកាសពនិមន្តជ្រាប ហើយចុះពីរនឹងមានឈ្មោះអីខ្លះ ពីនោះឈ្មោះថាអកិរិយវិន័យមួយអនាកិរិយវិន័យមួយសូមនិមន្តជ្រាប ដូចម្ដេចទៅគេហៅថាអាគារិយវិន័យ អា ដូចម្ដេចគេហៅថាអនាគារិយវិន័យ អាកិរិយវិន័យវិន័យអ្នកគ្រប់គ្រងផ្ទះរីឯអនាកិរិយវិន័យវិន័យអត់ផ្ទះសូមនិមន្តជ្រាប វិន័យអ្នកគ្រប់គ្រងផ្ទះវិន័យអ្នកអត់ផ្ទះជួយស្ដាប់ញាតិញោមវិន័យអ្នកអត់ផ្ទះជួយមើលអ្នកណាដែលអត់ផ្ទះមានតែអ្នកដើរដេកតាមពនុកសម្រាមតាមសំយ៉ាប់ផ្ទះគេមានតែតាមផ្សារនិងអ្នកអត់ផ្ទះមិនចឹងឯញាតិញោមចុះវិន័យអ្នកអត់ផ្ទះនឹងវិន័យរបស់អ្នកណាគេអ្នកដេកតាមសំយ៉ាប់តាមផ្ទះគេតាមពនុកសម្រាមឬក៏អ្នកណា វិន័យរបស់អ្នកអត់ផ្ទះនឹងឯងមើលអ្នកណាអ្នកអត់ផ្ទះញាតិញោមញោមមានផ្ទះទេចឹងណាអ្នកអត់ផ្ទះអត់ជនភាសិកឯងចឹងឆ្លើយតាមញោមដែរជនភាសិកនឹងឯងអត់ផ្ទះហ៎ទៅតាមពនុចម្បាំងទៅនៅណាទៅនៅទៅនៅពនុចម្បាំងឲ្យព្រះអរិយកាសពឃើញយកមកនិយាយបណ្ដោយទៅសូមនិមន្តជ្រាប ជនភាសិកក៏គេមានចម្រោកគេដែរគេមានកន្លែងជ្រោកគេមានកន្លែងទទួលកន្លែងតង់អីគេដែរអានេះក៏ជាផ្ទះដែរមើលមើលមើលបុគ្គលណាទៅដែលជាអ្នកអត់ផ្ទះ ខំតាមប្រយ៉ងឲ្យខុសទៀតទេញោមបុគ្គលអ្នកអត់ផ្ទះញោមបើនិយាយពីភិក្ខុសង្ឃទៅអត់ផ្ទះទេញោមភិក្ខុសង្ឃមានផ្ទះដែរមានកុដដែរតាអត់ផ្ទះតែមានកុដមិនចឹងឯងញោមប៉ុន្តែបើនិយាយឲ្យចំទៅកុដនឹងជាកុដរបស់អ្នកណាជាកុដរបស់ភិក្ខុសង្ឃ ជាកុដរបស់គ្រូសច្ចៈករកិនម៉ៅអីអត់ទេសឹកទៅវិញទៅអាយុបានបានគេឲ្យអត់ទេទៅពីនេះទៅខោអាវស្រាតចោលអស់ស្លៀកស្បង់ស្បៃត្រៃជីវរសំបីតែជៀនមួយពាក់ដៃអត់ឲ្យផងហើយពេលដល់សឹកមកវិញក៏អត់មានអីទៀត មានតែលោកគ្រូសច្ចៈធរកិនមកទេបានផ្ទះមួយឡើងស្អាតញោមឃើញទេក៏ហើយញោមក៏ជីកដលងតែឆ្នាំណានេះជីកប៉ះក្របបែកហ្នឹងភ័យមកថឹកចេះជីកអត់ត្រូវញោមបើជីកត្រូវពិបាកដែរញោមកាលនោះឃើញមុនបងជីកដលងឡើងបានផ្ទះប្រព័ន្ធណានៃញោមមិនធម្មតាទេអញ្ចឹងវិន័យនៅអត់ផ្ទះគឺបានដល់ភិក្ខុសង្ឃព្រោះភិក្ខុសង្ឃញោមដឹងស្រេចហើយអត់មានអ្វីជារបស់ខ្លួនទេនៅវត្តថានៅវត្តនឹងស្រួលមានវិហារធំមានសាលាឆាន់ធំមានកុដ2 3ជាន់ប៉ុន្តែស្រេចស្រួចមកអត់មានអីជារបស់អាត្មាឡើយសត្វរបស់ភិក្ខុសង្ឃដែលគេធ្វើថ្វាយចំពោះភិក្ខុសង្ឃនៅក្នុងវត្តទេសត្វទៅអត់មានចំណែកទៅយកពីនឹងមកបានទេអញ្ចឹងវិន័យរបស់ភិក្ខុសង្ឃឈ្មោះថាអនាកិរិយវិន័យគឺវិន័យអ្នកអត់ផ្ទះនឹងឯងព្រះអរិយកាសពសូមនិមន្តជ្រាប សាធុប្របីហើយញាតិញោមកុំច្រឡំណាហើយលោកកូនអញបួសយូរហើយកសាងវត្តបានដល់សម្បើមអញប៉ុណ្ណេះសឹកមកវិញលេងភ័យហើយកូនអញយកកត់យកវិហារមកវិញហើយព្រោះកូនអញបួសយូរហើយកសាងបានសម្បើមមកវិញបានតែកត់មកខ្នងមកគ្រប់ហើយកូនអញមកវិញទៅទេមករញោមទៀតញោមហើយមានអីខ្លះមានដីទៅណាចំណែកអាត្មាហ្នឹងហើយអាហ្នឹងជាសម្បត្តិរបស់សង្ឃឯងហើយយើងនៅបួសមានសិទ្ធិប្រើប្រាស់ក៏ប៉ុន្តែអត់មានសិទ្ធិឯកជនយកទៅណាបានទេជារបស់សង្ឃឯងអញ្ចឹងបានគេហៅថាអនាគារិយវិន័យចុះអាគារិយវិន័យវិន័យរបស់អ្នកណាហើយអាគារិយវិន័យនោះបានដល់អ្វីខ្លះសូមវិសាចនា ហន្តេកសបៈបបិទ្ធព្រះអរិយកាសពដ៏ចម្រើនក្រៅពីស៊ូរឿងវិន័យរបស់អ្នកអត់ផ្ទះឥឡូវស៊ូមករឿងវិន័យរបស់អ្នកគ្រប់គ្រងផ្ទះម្ដងគឺបានដល់អ្នកណាគឺបានដល់ញាតិញោមពុទ្ធបរិស័ទដែលជាអ្នកមិនបួសក្នុងព្រះសាសនានេះជាពុទ្ធសាសនិកជាអ្នករស់នៅក្រៅអំពីភេទអ្នកបួសគឺបានដល់ក្រហោះដែលជាអ្នកមានផ្ទះរក្សាហួងហែងនេះឯងលោកហៅថាអគារិយវិន័យគឺវិន័យអ្នកគ្រប់គ្រងផ្ទះគឺបានដល់ពុទ្ធបរិស័ទនឹងឯងសូមព្រះអរិយកាសពនិមន្តជ្រាប ជ្រាបហើយក៏ប៉ុន្តែចង់ដឹងវិន័យរបស់អ្នកគ្រប់គ្រងផ្ទះហ្នឹងមានអាបត្តិទុក្កតទុភាសិតបរាជិកសង្ឃាទិសេសដូចជាប្រសងដែរឬក៏មានអ្វីខ្លះសូមវិសាចនា ហន្តេធិរៈមិនមានអាបត្តិបរាជិកសង្ឃាទិសេសធុលច័យបាចិត្តយៈទុក្កតទុភាសិតអីអត់ដូចជាភិក្ខុសង្ឃទេវិន័យរបស់ពុទ្ធបរិស័ទនៅតាណាញាតិញោមមើលញោមបាសិកាកិនសង្ឃនៅកន្លែងណាបងឧបាសិកាកិនសោតឯងឈ្មោះកិនសោតអីញោមយូរយូរលេងស្គាល់អ៊ំឯងហើយបងចឹងតើវិន័យរបស់ពុទ្ធបរិស័ទនៅតាណាញាតិញោមសិល5ក៏ជាវិន័យកុសលកម្មបត្តិទាំង10ហ្នឹងក៏ជាវិន័យសិល8ក៏ជាវិន័យរបស់ញាតិញោមនឹងឯងព្រោះញាតិញោមអ្នករៈអ្នករក្សាសិល5ក្តីសិល8ក្តីកុសលកម្មបត្តិនឹងក្តីហៅថាវិន័យរបស់ពុទ្ធបរិស័ទរបស់កុហកហើយសូមព្រះអរិយកាសពនិមន្តជ្រាប អអញ្ចឹងជ្រាបហើយញាតិញោមណាអ្នកដែលមានសិល5ឈ្មោះថាជាអ្នកមានវិន័យអ្នកដែលមានសិល8ឈ្មោះថាជាអ្នកមានវិន័យអ្នកដែលមានកម្មបត្តិឈ្មោះថាមានវិន័យអញ្ចឹងបើអ្នកអត់មានវិញអត់សិល5ឈ្មោះថាអត់អីអត់វិន័យ អ្នកអត់8សិល8តែគេមានសិល5ដែរអ្នកដែលអត់មានកម្មបត្តិតែគេមានសិល8ដែរអញ្ចឹងឲ្យតែមានសិល5ទៅគឺដឹងថាជាអ្នកមានវិន័យហើយឆ្ងល់សិល5ក៏ក៏ក៏ស្ដាប់បានហើយក៏ដឹងហើយសិល8ក៏ដឹងហើយចុះដែលហៅថាកម្មបត្តិកម្មបត្តិហ្នឹងឯងអ្វីទៅដែលគេហៅថាកម្មបត្តិហើយកម្មបត្តិហ្នឹងមានប៉ុន្មានសូមវិសាចនា ហន្តេកាសបៈតើកម្មបត្តិមានសេចក្តីយ៉ាងណាហើយមានប្រមាណយ៉ាងទៅដែរសួរញោមទៀតហើយក៏បើញោមអ្នករក្សាកម្មបត្តិកម្មបត្តិបើញែកទៅមានពីរបត្តិមានកម្មៈមួយបត្តិបដ្ឋៈមួយបត្តិកម្មៈប្រែថាអំពើប្រែថាការធ្វើបដ្ឋៈប្រែថាផ្លូវប្រែថាគន្លងរួមសេចក្តីទាំងពីរបត្តិមកឈ្មោះថាកម្មបត្តិគឺការធ្វើដែលជាផ្លូវទៅកាន់អបាយដែលជាផ្លូវទៅកាន់ទុគតិភូមិដែលជាការធ្វើជាផ្លូវទៅកាន់សុគតិភូមិក៏មានដែរនៅក្នុងគម្ពីរសង្កតិសតវណ្ណនាលោកពោលថាកម្មាតេនៈទុគតិសុគតិណੰបដ្ឋភូតាកម្មបឋានមៈអំពើទាំងឡាយឯណាដែលឈ្មោះថាកម្មបត្តិព្រោះជាទីទៅនៃទុគតិផងព្រោះជាទីទៅនៃសុគតិផងអញ្ចឹងកម្មបត្តិនេះមិនទាន់បានញែកថាទៅណាជាទីកន្លែងអាក្រក់ឬទៅណាជាទីកន្លែងល្អនៅឡើយទេប៉ុណ្ណាពាក្យថាកម្មបត្តិហ្នឹងគឺនឹងញែកចំកណ្ដាលនៅឡើយទេមិនទាន់ថាអាក្រក់មិនទាន់ថាល្អទេអញ្ចឹងបានលោកពោលទាំងពីរបត្តិថាជាព្រោះជាហេតុទៅទុគតិផងព្រោះជាហេតុទៅសុគតិផងនឹងនៅក្នុងគម្ពីរសង្កតិសតវណ្ណនាហើយព្រះអរិយកាសពបានដណ្ដឹងសួរទៀតថាតើកម្មបត្តិនឹងមានប្រមាណមើលញាតិញោមអ្នកកំពង់ពោយើងនេះកម្មបត្តិមានប្រមាណញោមនេះសត្វតែកូនសិស្សលោកគ្រូសច្ចៈត្រកិនមកឲ្យរៀនកម្មបត្តិកាលនោះណាកាលដែលជិត20ឆ្នាំមុនណាញោមឥឡូវចាំទេបងភ្លេចអស់ប្រកេនគ្រូសច្ចៈត្រកិនមកអស់បាត់ហើយកម្មបត្តិមានប្រមាណមាន80 80លោកចែកទៅមាននៅក្នុងកុសលកម្មបត្តិមាន10សំទុំមាន40អកុសលកម្មបត្តិមាន40ដែរឥឡូវរាប់មិនបានជា40កុសលកម្មបត្តិធ្លាប់តែរៀនឬតែ10ទេមិនចឹងញោមអកុសលកម្មបត្តិបើនិយាយទៅឬបើបានសិក្សាទៅថាឬតែ10ទេចាំមិនបាន40មកពីណាព្រោះបើកុសលកម្មបត្តិ10ឧទាហរណ៍កុសលកម្មបត្តិ10លោកឲ្យគុណជាមួយនឹងការប្រព្រឹត្ត4យ៉ាង10គុណនឹង4ស្មើប្រមាណយោវិសូតមេ2មើលបង10គុណនឹង4ប្រមាណ40ហើយ40នឹងដែលបានមកគុណជាមួយនឹង4ហើយ4នោះ4យ៉ាងម៉េចនឹងការប្រព្រឹត្ត4យ៉ាងទី1ផ្នែកកុសលថាធ្វើបុណ្យដោយខ្លួនឯងទី2ប្រើអ្នកដទៃឲ្យធ្វើទី3ត្រេកអរចំពោះនៅក្នុងការធ្វើបុណ្យទី4ពោលសរសើរដែលគេធ្វើបុណ្យប្រមាណហ្នឹងញោមគ្រប់4ហើយ4នឹងឯងគុណនឹងជាមួយនឹង10ប្រមាណ40នឹងឈ្មោះថាកុសលកម្មបត្តិ40រីឯអកុសលកម្មបត្តិក៏40ដែរយកអកុសលកម្មបត្តិប៉ុន្តែពាក្យថាអកុសលកម្មបត្តិគឺសំដៅយកទុច្ចរិតកម្មប្រព្រឹត្តអំពើកាយវាចានិងចិត្តមិនល្អមាន10គុណនឹង4ដូចគ្នាធ្វើបាបដោយខ្លួនឯង1ប្រើអ្នកដទៃឲ្យធ្វើបាប 2ត្រេកអរនឹងការធ្វើបាបឯងបានធ្វើបាបផងហ្នឹងណាគ្រាន់តែប្រើគេសោះឯងបាបដែរអត់ទេឯងបានធ្វើមិនបានប្រើគេផងគ្រាន់តែត្រេកអរគេបានត្រីមកសប្បាយចិត្តរីករាយត្រេកអរគេឯងបាបដែរឆ្ងល់ហ៎ញញឹមឆ្ងល់ហ៎មិនគូណានត្រេកអរគ្រាន់តែត្រេកអរប៉ុណ្ណឹងបាបដែរញោមហើយពេលដល់ណាមួយទៀតគេថាមិនត្រេកអរទេពលរសើយីជាកូននេះបង្កែដាក់បង្កៃបានអូយកូនណាកូនកិនម៉ៅហ្នឹងឯង កាលហ្នឹងដល់ដាក់បង្កៃនោះក្នុងក្រោយទឹកឡើងផ្សត់ទៅឆ្លាំងបងនៅចលេនទៀតក៏ច្បាស់ចេះបើមិនច្បាស់ណាស់ដល់បង្កៃជាមួយគ្នានោះ សត្វតែអ្នកធ្វើបាបហ្នឹងដឹងខ្លួនតន់កបួសហ្នឹងញោមក៏អញ្ចឹងគាត់តែត្រេកអរជាមួយនឹងការធ្វើបាបហ្នឹងក៏បាបដែរត្រេកអរនឹងគេធ្វើបាបពោលសរសើរនឹងការគេធ្វើបាបបាបដូចតែគ្នា10គុណនឹង4ស្មើនឹង40ដូច្នេះកុសលកម្មបត្តិឬសរុបទាំងអស់មកកម្មបត្តិមាន80គឺកុសលកម្មបត្តិមាន40អកុសលកម្មបត្តិមាន40ព្រះអរិយកាសពដោយចម្រើនខ្ញុំបករណាឆ្លើយមកមានប្រពប៉ុណ្ណេះបាខាត់យ៉ាងណាសូមព្រះអរិយកាសពជួយបំពេញបន្ថែមសូមនិមន្តជ្រាប សាធុប្រពៃណាស់នេះតាក់ទងនឹងវិន័យញាតិញោមណាអ្នកគ្រប់គ្រងផ្ទះណានឹងហើយកម្មបត្តិ10ហ្នឹងបើបើនិយាយឲ្យងាយទៅទៀតយើងចែកទៅកម្មបត្តិ10ហ្នឹងវាមានកាយកម្ម3វិច័យកម្ម4មโนកម្ម3ហើយអកុសលក៏វាមានដូចគ្នាចឹងដែរណាហ្នឹងហើយ3 3កាយកម្ម3វិច័យកម្ម4បូកទៅ5 2មโนកម្ម3ទៀតត្រូវជា10អកុសល10កុសល10ហើយអកុសល10នាំឲ្យទៅណាអកុសល10នាំឲ្យទៅណាអបាយភូមិកុសលកម្មបត្តិ10នាំឲ្យទៅណាហ្នឹងហើយផ្លូវហើយសួរថាកុសលនិងអកុសលហ្នឹងអ្នកណាដែលកំពុងតែប្រព្រឹត្តរាល់ថ្ងៃហ្នឹងញាតិញោមអ្នកណាដែលកំពុងតែប្រព្រឹត្តរាល់ថ្ងៃហ្នឹងតែយើងភ្លេចគិតភ្លើអកុសលកម្មនឹងភ្លាមបាណាតិបាតអត្តនីទានកាមេសុមិច្ឆាចារៈអាហ្នឹង1ចែក4 1ចែក4ទៅជា12ញាតិញោមណាថ្ងៃ12ប្រយ័ត្នទៅ12ហ្នឹងណាបាណាតិបាតចែកចេញមក4អត្តនីទានចែកមក4អត់យកខ្លួនឯងទេប្រើកូនឲ្យទៅលួចញាតិញោមណាអត់ទៅហ៊ានទៅយកខ្លួនឯងទេហើយទៅលួចលួចគេទុកចោលហ្នឹងទៅលួចទៅហ្នឹងហើយដល់ពេលកូនលួចបានមកអានេះឲ្យបកែទៅលួចបានមកមែនរួចទៅសប្បាយចិត្តហ្នឹងមិនចឹងបានមកមែនណាសប្បាយចិត្តនឹងអាហ្នឹងបានទេណាខែកចែកជូនញាតិញោមតាមនឹងទៅណាបើមិនរៀនទេគឺយើងអត់ចេះបើអត់ចេះទេអត់ដឹងថាខ្លួនឯងកំពុងតែប្រព្រឹត្តធ្វើនៅទង្វើអាក្រក់ដែលជាផ្លូវនាំឲ្យទៅកាន់អបាយភូមិទេពេលខ្លះយើងកំពុងតែប្រព្រឹត្តរាល់ថ្ងៃហ្នឹងណាដូចកុហកគេហ្នឹងញាតិញោមកុហកគេហកកុហកគេខ្លួនឯងកុហកអាប្រើគេកុហកក៏ប្រើញាតិញោមធ្លាប់ប្រើគេកុហកឬអត់មានញាតិញោមធ្លាប់ប្រើគេឲ្យកុហកឬអត់អាកុហកខ្លួនឯងដឹងអាកុហកហ្នឹងធ្លាប់ប្រើគេឬអត់អ្នកจะពាក់លុយធនាគារពាក់វល់ពួក CO ដល់មក CO មកទៀតលុយឯងចាំប្រាប់ណាថាអញអត់នៅទេអញ្ចឹងឯងអញចាំប្រាប់ណាថាអញអត់នៅទេប៉ុន្តែខ្លួនឯងនៅលើផ្ទះប្រាប់ដល់ពេលពួក CO មកដល់អាកូនអាចៅហ្នឹងគ្រូគ្រូនិយាយខ្ញុំអត់នៅទេម៉ែខ្ញុំអត់នៅទេក៏ទៅណាបាត់ហើយគេចេញទៅវិញបាត់អានេះបកែមែនតែក៏ហក់ឲ្យពួកវាទៅវិញបានតែសើទៀតរួចទៅមិនសប្បាយចិត្តហ្នឹងហើយប្រយ័ត្នទៅញាតិញោមដាច់មកនេះកម្មបត្តិបាបមិនមែនថាមិនរួចខ្លួនទេណាកុហកគេបានក៏ប៉ុន្តែយើងបានអីដែរបានបាបហ្នឹងហើយនៅសង្ខេបប៉ុណ្្នឹងចោះ ហើយក៏សន្មតវិន័យប៉ុណ្្នឹងដែរមិនបាច់បន្តទៅទៀតទេហើយឧបល័យរួចខ្លួនហើយក៏ប៉ុន្តែភារៈបន្តទៅទៀតគឺនៅលើព្រះនេកថាវិនយៈបដកាវសានេក៏លុះចប់នៃការធ្វើសង្កេយនាគម្ពីរព្រះវិន័យបិដកចប់សពគ្រប់ពេលណាហើយព្រះមហាកស្សបៈក៏បានអារាធនាភិក្ខុសង្ឃស្វាធ្យាយនៅគម្ពីរព្រះវិន័យបិដកឲ្យបានព្រមព្រមព្រះអង្គទៅឡង ណាមោតាអាសាហិយង្គីវੰតា កា េ